្តីអ្នកទាំងអស់គ្នាឥឡូវខ្ញុំមានប្រធានបទមួយដែរគឺប្រធានបទនេះគឺពាក់ព័ន្ធជាមួយនឹងស្ថាបត្យកម្មដែលភាសាអង់គ្លេសហៅថា architectural and urbanization មួយជានឹងគឺជាមួយដែលទីផ្សារបច្ចុប្បន្នគឺពេញនិយមដែរប៉ុន្តែគឺជាមួយជាដែរយើងពិបាករៀនគាត់បានដែរហើយនៅពេលដែលយើងរៀនក៏ត្រូវចាយលុយច្រើនគាត់បានដែរហើយខ្ញុំចង់ឲ្យសាស្ត្រដែលទៀតតែប្រឡងចប់ទី2គាត់ទៅពិចារណាទៅលើជំនាញនឹងហើយក៏សូមជូនពរអ្នកដែលបានជួបនិងក៏សូមសាស្ត្រាចំពោះអ្នកដែលបានធ្លាក់អីចឹងហើយអ្នកដែលបានជួបក៏អាចពិចារណាទៅលើជំនាញនឹងបានដែរជំនាញនឹងគឺរៀននៅសាកលវិទ្យាល័យរយៈពេល5ឆ្នាំហើយមានសាលាធំធំមួយចំនួននៅសាកលវិទ្យាល័យដែលគេអាចបរៀនអ្នកទាំងអស់គ្នាតែគេអាចបើកមហាវិទ្យាល័យស្ថាបត្យកម្មនៅកលរូបនៃវិទ្យានឹងដូចជាមានឬមួយក៏សាលាដូចតែផ្សេងទៀតតែនៅភ្នំពេញយើងនឹងខ្ញុំក៏ស្គាល់មិនអស់ដែរហើយក៏ចង់និយាយទៅប្រធានបទនឹងគឺចង់ឲ្យអ្នកទាំងគ្នាជាស្វែងយល់ជាមួយនឹងមុខវិជ្ជាអាគីតិចឬមួយក៏មុខវិជ្ជាស្ថាបត្យកម្មនឹងតបងឡើយខ្ញុំអត់មានអត់បានបញ្យល់អ្នកទាំងគ្នាស៊ីជម្រៅជាមួយនឹងមុខវិជ្ជានឹងទេគ្រាន់តែចង់ឲ្យអ្នកទាំងគ្នាគិតគូរថាអ្នកទាំងគ្នាមានថាលិនមានទេពកោសលឬមួយក៏មានការពុះពៀមុះមុតអីទៅក្នុងការរៀនមុខវិជ្ជានឹងអត់ហើយដោយតែខ្ញុំប្រាប់អ្នកគ្នាពីដើមចឹងគឺមុខវិជ្ជានឹងគឺយើងពិបាករៀនទីយើងវិស័យនៅចង់អស់គ្នាចង់រៀនគឺត្រូវចំណាយលុយច្រើនហើយនឹងមាន commitment ខ្ពស់ដើម្បីអាចរៀនមុខវិជ្ជានឹងបានចឹងហើយបើសិនបានអ្នកទាំងអស់គ្នាចង់រៀនមុខវិជ្ជានឹងមែននៅពេលដែលអ្នកគ្នាប្លង់ចប់ពីដល់ EP នឹងអ្នកទាំងគ្នាអាចទៅហោះសិរៀនគួរដើម្បីរៀនពីមូលដ្ឋានគ្រឹះវិវានឹងគឺដូចជាការគូររូបឬមួយក៏អាចមានមុខវិជ្ជាកុំព្យូទ័រហើយដើម្បីបើជាទុននៅក្នុងការរៀននឹងមែនតើទៅសាលាគេភីជុនឆ្នាំទី1ចឹងគេអត់ទាន់មានមុខវិជ្ជាកុំព្យូទ័រទេអញ្ចឹងយើងអាចទៅរៀនកុំព្យូទ័រហើយដើម្បីជាឲ្យយើងដាស់បានមុនគេចឹងនឹងហើយមួយវិញទៀតគឺនៅតែគ្នាអាចធៀបលុយធៀបអីនៅក្នុងការរៀនហើយនឹងធៀបពេលធៀបវេលាអញ្ចឹងហើយខ្ញុំនឹងជួយលំអិតពីការរៀនស្ថាបត្យកម្មនឹងទៀតនៅវគ្គក្រោយនេះគ្រាន់តែជាផាតមួយដែលខ្ញុំចង់ឲ្យអ្នកគ្នាគិតពីជំនាញស្ថាបត្យកម្មនឹងជាមុនសិនបន្តមកទៀតខ្ញុំនឹងជួយនៅវីដេអូក្រោយអញ្ចឹងវីដេអូនឹងគឺមានតែប៉ុណ្្នឹងទេហើយសូមអរគុណចំពោះការតាមដានទស្សនាហើយនឹងសូមខន្តីអភ័យទោសចំពោះកំហុសឆ្គងចំពោះការរអល់ឬមួយក៏និយាយកន្លែងណាមានកន្លែងភ្លាវឬមួយក៏ខុសឆ្គងហើយសូមខន្តីអភ័យទោសហើយអីអ្នកទាំងគ្នាជួយ like ឬមួយក៏មានសំណួរអីដែលធ្វើ comment ក៏អាច comment ក្នុងក្រុមបើសិនជាមានសំណួរណាឆ្លើយបានគឺខ្ញុំនឹងឆ្លើយហើយជួយ like ជួយ subscribe និងជួយ share វីដេអូនឹងសូមអរគុណចំពោះការទស្សនាអរគុណ